từ mấy cơ ban đấy nhá dương ai lên ban cho road off road phơi cái lốc cái lẹ ấy mất mé có dương từ đấy cái nhau bốn từ ban mà ngay ấy snap off road mà em món bà ok bốc ca lần đuôi của hai con của mau tiết đấy VP hàng mục này các bạn này theo đôi làn sport chứ bà tùy bàn phí hơi cút khởi nhưng bao chơi máu hỏi tiền bao quan tiền này mười mình bao cái mấy bà thế thì nhé bao ban từ tiền ở thêm rồng mưa nếu bọn này spy cái su giống như cho vài tới tuấn vì snap climbing đây nè còn bênนี้ ai tu giật bán của tờ lại biết thầm hà sập tế hỏi bông bên nhập bọn này và bọn trên khờ vào ăn khăn mình thấy một bọn thôi nhé lừa sữa up ban sang bên tên chỉ bữa mình cái lệnh tí á này cái lệnh tóc trái dừng đằng này thế nhé vào này bọn này em khăn mình tên bọn tam bất thanh bây giờ này mình giờ một lụa dù ấy tại lấy biết tâm cho stock khởi tiết trong admin trong bà hai bọn vì cả bao óp nâng ca test mà đặc biệt bên của video muốn admin là toàn ban test rột lửa play đúng một cái làng ốp xã nè chẳng anh admin đừng thưa test chết đấy tại muốn cho đó cả thưa test admin trong và trẻ po hiện tích bọn này chứ mà dương mới tam lừa óp đã máu phải cho bọn vi chân âm ân bay rồi thòng đá để vì mình bị po bạn nâng tặc rối tay à cốt nè viên nâng ai chân âm ân bay rồi đại vi popon pong viên nâng popon pong ở cái hạt pong thẻ đại dương nghi số climbing hơi vi miền pi pop xây dựng tay ngày ní hiện mình nâng bà hai po tặc rối cho đơn tha support hợp hiệp viên mà giải ta hiện từ bờ viên tem mà đón ế ba ta cô âm ấn dương đơn xẹp ấy ca protection box vía cứ vía style tập bài nâng ấy thằng âm ấn 8 ấy chân tới ơi sẽ nè bạn đi lại với bao chất thế nào bông lại thầm hai sắp thì vậy ban tha lại lỗ lắng đó là dương tâm mưa lan tay mà đón ok bông chân tỏ bịa miền bao máu hơi nhảy bông cứ hiện bị bài nắng bà thành bây rồi cứ riêng style bài nâng ấy snap ở côn cắt cái hai thằng SUV cho mùi nângประเภท off-road តែយើងទៅមិនមែនឡានចឹងបែបហ្នឹងទេអានេះសិតតែគ្រឿងដែលគេឲ្យទៅជាមួយណាគ្រឿងទាំងអស់ហ្នឹងមានកញ្ចក់មានកំបោរមានអីទៅទាំងអស់ហើយអានេះខាងលើទៀតជាមួយមាននឹងចាប់ឲ្យបងប្អូនទស្សនាតែម្ដងណាចង់នៅតែពេលចាប់ហើយរៀងវាខុសគ្នាចេះដែរអត់តាអូខេបងប្អូនឥឡូវមានបឺត sticker និងបំពាក់គ្រឿងដែលវាមកជាមួយហើយឃើញស្អាតបងប្អូនមានកំមើផុកមានអានេះគេហៅគេអាចេញផ្សៃគេស្អាតខ្លាំងមែនទែនហើយជាពិសេសកញ្ចក់វាបងប្អូនមើលដូចកញ្ចក់ឡានយើងមែនទែនអញ្ចឹងមើលឆ្លោះមុខបានណាអានេះយើងឆ្លោះញែកមុនបានបាទហើយ snap ទ្វារវាវិញគឺយើងបើកខាងមុខក៏បានទ្វារពីរខាងមុខនេះក៏បានអានេះធ្វើដូចឡាន sport អញ្ចឹងបើកទ្វារបានពីរហើយគូតក្រោយយើងបើកចេះមកហើយទាញបើកបានទៀតនេះមើលមានបើកឲ្យមើលបាទអូខេឃើញទេបើកបានទៅទាំងអស់តែម្ដងមើលខាងក្រោយនេះយើងអាចដាក់គ្រឿង off road អីចូលគ្រីងចូលតងអីបានចាអានេះទៅមកអែមអីធុងសាំងសកួរអីបានបាទសាំងឥឡូវថ្លៃផងទិញសកួរឲ្យទៅចាអានេះវាមានទៅមកចប់តែម្ដងបើទ្វារវិញយើងធ្វើការតេស្តជាក់ស្ដែងព្រោះថានេះវាមកជាមួយនឹងពីរ option ផងដែរយើងលេងលបឿននេះយឺតក៏បានលឿនក៏បានឥឡូវ admin បង្ហាញយ៉ាងលឿនតិចណាបងប្អូនឃើញទេបងប្អូនអានេះយ៉ាងលឿនណាហើយអានេះអត់មាន breaking hotel ទេយើងបលែងដៃក៏វានៅទៅតិចដែរហើយឥឡូវ admin យកលបឿនយ៉ាងយឺតសម្រាប់ climbing ច្បាច់កប់ក៏វានៅប៉ុណ្្នឹងដែរពេលបលែងដៃវា break ឃើញទេបលែងដៃវា break ហើយអាពេល break ហ្នឹងបងប្អូនជំរឿភ្លើងខាងក្រោយណាពេល admin វ៉ាវអញ្ចឹងទៅបលែងដៃ break ឃើញទេវាឲ្យភ្លឺបន្តិចក៏ដឹងថាយើងចាប់បារាំងហើយនៅពេលដែលអាយ៉ែគឺវាលោតភ្លើងអាយ៉ែយើងតែម្ដងហើយនៅពេលដែលសញ្ញោបងប្អូនក៏លោតភ្លើងសញ្ញោទៀតដែរឃើញទេលោកវ៉ាមើលភ្លើងឥឡូវមានបិទភ្លើងមួយបាទនៅពេលដែលសញ្ញោឃើញទេបាទសញ្ញោខាងនេះដូចគ្នាហើយសញ្ញាខាងមុខក៏ដូចគ្នាដែរបងប្អូននៅពេលដែលយើងសញ្ញោឃើញទេមានប្រព័ន្ធភ្លើងពេញលេញភ្លើងវាកាត់ធ្វើកាត់ស្អាតមែនតើអានេះមានបើកភ្លើងមុខឃើញទេហើយមួយទៀតបងប្អូនផ្លេចប្រាប់ភ្លើងសំផ្លូវនេះលើភ្លើងសំផ្លូវក៏បានដែរកប់សេរីមែនតើភ្លើងសំផ្លូវនេះយើងចង់បើកអូមចេះក៏បានយើងចង់បិទភ្លើងចេះក៏បានដែរឥឡូវមានបិទភ្លើងសំផ្លូវវិញអូខេឥឡូវយើងធ្វើការមើលកងវាបន្តិចព្រោះថាឡាន off-road យើងចង់ដឹងថាស្បែកកងវាទន់អត់ឬមួយក៏ស្បែកជ័រអញ្ចឹងណានេះបងប្អូននេះស្បែកដូចស្បែកកស៊ូអញ្ចឹងយើងច្របាច់ទៅទន់វាសម្រាប់ climbing ដែរណាកងពេលនេះយើងអាចទូយកបានព្រោះតម្លៃវាត្រឹម50ទេហើយបូមវិញបងប្អូននេះប្រព័ន្ធជើងខើវ៉ាវស្អាតខ្លាំងមែនទែនបងប្អូនឃើញទេលើសើup បានស្អាតមែនទែនចាំមើលមានកលែងបន្តិចនេះកលែងតុកចេះយើងដឹងនេះឃើញទេវ៉ាវនេះបងប្អូននេះអែមខ្លាំងមែនទែនវាមានស្រួលរបស់វាពីនាយមកហ្មងអញ្ចឹងយើងអាចទទួលយកបានតម្លៃប៉ុណ្្នឹងណាយើងអត់ចង់ចំណាយលុយច្រើនលើ custom អីយើងយកអានេះត្រូវហ្មងបាទតែបើយើងចង់ custom ទៀតកាន់តែអែម admin មានវីដេអូ custom ច្រើនហើយតែឥឡូវយើងតេស្តលបឿនវានឹងការឡើងឧបសគ្គបន្តិចតើបងប្អូនឥឡូវយើងយកឡាន off-road យើងធ្វើការឡើងឧបសគ្គតែម្ដងយើងឡើងភ្នំឡើងអីកលីកលុកអីហ៊ីខុកហ្មងបាទល្អតែទៅអីពីបងប្អូនមិនក៏ទៅដែរនេះកប់សេរីមែនទេបងប្អូននេះផាយកង់មិនក៏ទៅដែរឃើញណាឡើងគ្រូមួយទៀតអូហូទៅអីបាទបុកអីអី
បើគាត់មើលបុកគ្រឿងចាក់អីបាទទៅទៀតនេះឡើងទៅអីបាទលើអាយ៉ៃមកវិញល្អទៅជាហៀងមើលអាយ៉ៃរួចអត់ជាប់ស្តាន់អីអូអត់អីទេផាយកង់មិនក៏ទៅរួចដែរកប់សេរីអញ្ចឹងយើងអាចលេងបានបងប្អូនយកទៅលេងឡើងឧបសគ្គលេងអីឡើងមកឆ្ងាញ់ណាចង់អាយ៉ៃមិនទៅមិនក៏បានដែរឃើញណាយើងអាចលេងបានចុះរ៉ូតអស់រ៉ូតផ្លូវកលុកកលាក់អីមិនម៉េចក៏យើងទៅដែរឃើញទេបងប្អូនទៅបានមកឆ្ងាញ់អីសម្រាប់អស់រ៉ូតមកអែហ្មងបាទអូខេបុកការឡើងដួលក៏ផាយកង់ក៏មកទៀតដែរញាក់សាច់តែម្ដងអានេះយើងមានយក option ធម្មតាណាបើយកលបឿនលឿនជាងនឹងទៀតនេះយករៀងលឿននេះវ៉ាវឃើញណាលឿនយកបរោយអានេះតណាត់តណៃពេញនឹងយកបរោយកប់សេរីឃើញណាអូខេ very good អញ្ចឹងសម្រាប់បងប្អូនយកយ៉ាងណាដែរហើយតម្លៃតែ50ទេណាចង់បានអាចទៅមកបានប្រឡាក់កងអស់ហើយឡានថ្មីចេះបាទលេងអូរ៉ូធម្មតាទេបាទអ្នកឲ្យថតហ្នឹងជួយជូតគ្នាហើយបាទអូខេសម្រាប់វីដេអូហ្នឹងមានប៉ុណ្្នឹងទេអរគុណច្រើនបាយបាយបាទ